ឋានៈកំភ្លើងធំហោវវិសឺដែលទើបតែបកចេញពីស្រោមកដៅកដៅបានទៅដល់ដៃខ្លួនជាង90%ហើយនោះអុយក្រែនមានទឹកចិត្តប្រយុទ្ធកាន់តែខ្លាំងហើយនៅទៅអួតអាងកដៅកដៅថាទីហានរបស់ខ្លួនពិតជាខ្លាំងប្រកបកើតណាស់ដោយបានប្តាច់ជីវិតឧត្តមសេនីយោធារបស់រុស្ស៊ីនៅខ្សែត្រៀមជុំមុខបានរហូតទៅដល់12រូបហើយនោះបើគិតរហូតបន្តឡើងពេលនេះ នៅពីក្រោយភាពជោគជ័យរបស់អ៊ុយក្រែននៅក្នុងការបដិជីវិតមេតបរបស់រុស្ស៊ីបានច្បាស់លាស់បែបនេះគឺដោយសារតែមានអាមេរិកាំងជាអ្នកផ្ដល់ព័ត៌មានសម្ងាត់នេះបងយងតាមការចេញផ្សាយដោយកាសែតដេញញូវយ៉កថាមដែលបានដកស្រង់សម្ដីពីក្រមមន្ត្រីជាន់ខ្ពស់អាមេរិកជាប់មុខច្បាស់ខ្សែក្រមមន្ត្រីជាន់ខ្ពស់អាមេរិកបានលើកឡើងនៅក្នុងសម្ង្រងសម្ដីដើមបែបនេះថាការកំណត់គោលដៅគឺមានរដ្ឋតការលោកចូបៃដិនជាអ្នកផ្ដល់ព័ត៌មានសម្ងាត់នៅក្នុងសមរភូមិដល់ទីហានអ៊ុយក្រែន ដាសដ៍ញូវយ៉កតាមបានចប់ផ្សាយបន្តថាអាមេរិកបានបដិការសម្ងាត់អំពីទីតាំងនិងការបំលាស់ទីរបស់មេតបរុស៊ីឲ្យបូករួមទាំងបព័នមានដែលទាហានអ៊ុយក្រែនទទួលបានដោយខ្លួនឯងផងនោះទៅធ្វើឲ្យមេតបរុស៊ីបាទទូបីគេដោះស្លាបរត់ទៅកាហៃណាក៏កិច្ចពីកញ្ញាំរបស់ទ័ពអ៊ុយក្រែនមិនបានដែរទ្វីត្បិតអ៊ុយក្រែនអះអាងថាសំឡាប់មេតបរបស់រុស៊ីបានច្រានបែបនេះក្តី ប៉ុន្តែបណ្ដាញសារព័ត៌មានអន្តរជាតិធំៗដូចជា CNN BBC Reuters ឬអាចារ្យសារជាដាមក្តីมันអាចទទួលព័ត៌មានដើម្បីផ្ទៀងផ្ទាត់ក្នុងការអាងនេះបានឡើយទន្ទឹមគ្នានេះនោះ CNN ក៏បានចោទសសៃផងដែរថាឲ្យលើននេះ ក ම් ភ្លើងធំហូមហ្វិកសឺដែលអាមេរិកសន្យាផ្ដល់ឲ្យអ៊ុយក្រែនចំនួន90តុគលែងជាមួយទាហានរុស្ស៊ីនោះបានត្រូវដកដៃទាហានអ៊ុយក្រែនចិត្តអស់ហើយពលបានរហូតទៅដល់90%រួចតាហើយនោះរីឯក្របសម្រាប់ប្រើជាមួយក ම් ភ្លើងធំហូមហ្វិកសឺដែលទើបតែបកចេញពីស្រមក្ដៅក្ដៅនេះក៏បានត្រូវដកដៃអ៊ុយក្រែន79ម៉ឺនគ្រាប់រួចហើយដែរនៅក្នុងចំណោមគ្រាប់សរុបចំនួន144000គ្រាប់ដែលសន្យាផ្ដល់ឲ្យហេតុដូច្នេះមានតែរោងចំមើលទេថា តើកំភ្លើងធំរបស់អាមេរិកកាំងដែលល្បីថាខ្លាំងពូកែនោះអាចធ្វើឲ្យតេហ៊ិនរុស្ស៊ីខ្លាចរអាដែរឬយ៉ាងណាដោយឡែកសម្រាប់សេតាវីមានវិញហ៊ានអះអាងក្តែងក្តែងថាតាមពិតឲ្យលឿននេះរុស្ស៊ីបានចាញ់សង្គ្រាមបាត់ទៅហើយពេលអ្នកកសែតជ指សួរថាតើសេតាវីមានប្អាយទៅលើមូលដ្ឋានអ្វីខ្លះទើបហ៊ានអះអាងថារុស្ស៊ីចាញ់សង្គ្រាមនោះ ប៉ុនលោកស្រី Yanzaki <Sanly> លេខាធិការផ្នែកព័ត៌មាននៃសេតាវីមានបានបកស្រាយបែបនេះថាគោលដៅរបស់លោក Vladimir Putin នៅក្នុងការឈ្លានពានលើអ៊ុយក្រែនគឺចង់ធ្វើឲ្យអង្គការ NATO និងលោកខាងលិចបែកបាក់គ្នាប៉ុន្តែធាតុពិតចាស់ស្ដែងបកសម្ព័ន្ធយោធា NATO និងលោកខាងលិចគឺកាន់តែស្្អិតរមួតជាងមុនទៅទៀតក្រៅពីនេះអាមេរិកក៏បានលើកឡើងផងដែរថាឲ្យលើននេះ រុស្ស៊ីកំពុងតែយ៉ាប់ខ្លាំងហើយនៅក្នុងឆាកប្រយុទ្ធនៅ phía ខាងកើតដោយសារតែមានការតតាំងយ៉ាងស្វិតស្វាញពីសំណាក់ទ័ពរបស់អ៊ុយក្រែនมันជោគជ័យទេបើទោះបីជាกองយោធារុស្ស៊ីខំសម្រ وقவீ រប្រហារលើដំបន់រូងចាក់ស្លត់ដៃ Azovstal ដោយប្រើកាំភ្លើងគ្របធនយ៉ាងណាក៏ដោយដោយសារតែទាហានអ៊ុយក្រែននៅតែមានទឹកចិត្តតស៊ូប្រយុទ្ធដល់អងអាចនេះគឺជាសម្ដីរបស់กองតពអ៊ុយក្រែន លោកដានីសដែលជាមេបញ្ជាការយោធារបស់អ៊ុយក្រែនប្រចាំកងពលអាហ្សូបានលើកឡើងថារុស្ស៊ីបានបញ្ជូនទាហានរបស់ខ្លួនឲ្យសម្រុកចូលប៉ារិវេណរោងចក្រស្លត់ដៃអាហ្សូស្តែលហើយបានបង្កការវាយប្រហារយ៉ាងបង្ហូរឈាមអត្រាប្រណីពីថ្ងៃមកហើយប៉ុន្តែបើទោះបីជាខិតខំវាយប្រហារយ៉ាងណាក៏ដោយក៏នៅតែមិនអាចធ្វើឲ្យទាហានអ៊ុយក្រែនបាននោះឡើយ។ მე បញ្ជាការរំនេះបានលើកឡើងនៅក្នុងសំរងសម្តេចតាមបែបនេះថាស្ថានភាពបច្ចុប្បន្នលំបាកខ្លាំងណាស់ខ្ញុំបច្ចុប្បន្នមានមោតនភាពចំពោះទិហេតុរបស់ខ្ញុំដែលបានខិតខំមិនស្ដាយជីវិតដើម្បីទប់ទល់ជាមួយនឹងសត្រូវរហូតដែលធ្វើឲ្យសត្រូវមិនអាចទទល់បានចេញចំណេះនោះឡើយបើទោះបីជាយ៉ាងណាក្រ ாய் មកអភិបាលក្រុមម៉ារីយ៉ាពូលបានលើកឡើងថា ទូតរដ្ឋាភិបាលលែងអាចតាក់ទងទៅកាន់អ៊ុយក្រែនដែលកំពុងជាប់នៅក្នុងរយចាក់ Azovstal បានទៀតហើយសម្រាប់ក្រសួងការបរទេសរុស្ស៊ីបានបកស្រាយថាគ្មានការសម្រ وق ជួដោយការអះអាងរបស់អ៊ុយក្រែននោះឡើយហើយថារុស្ស៊ីនឹងបាក់ច្រករបៀងដើម្បីជម្លៀសជនស៊ីវិលចេញពីរោងចក្រ Azovstal នៅក្នុងថ្ងៃទី5ទី6និងទី7ចាប់ពីម៉ោង8ព្រឹកដល់ម៉ោង6ល្ងាចមកនៅនៅក្នុងទីក្រុង Moscou ដើម្បីឲ្យស្របតាមសេចក្តីសម្រេចរបស់ថ្នាក់ដឹកនាំនៃសហព័ន្ធរុស្ស៊ី ដែលផ្អាចលើគោលការណ៍មនុស្សធម៌ថ្អ្វីបុតរុស៊ីបោកស្រាយបែបនេះក្តីប៉ុន្តែវាជាស្ថានសិក្សាសង្គ្រាមបានអះអាងថារុស៊ីពិតជាបានបញ្ជូនកងកម្លាំងចូលដំរំរោងចាក់អូសូស្តែលពិតមែនហើយថាវិមានក្រំឡាងទំនោងជាសង្ឃឹមថាអាចគ្របគ្រងទីក្រុងមារីយ៉ូបុលបានទាំងស្រុងនៅត្រឹមថ្ងៃទី9ខែឧសភាដែលជាថ្ងៃដែលរុស៊ីនិងប្រពត្តិវិជាជជំនះលើពួកណាហ្ស៊ីអាឡម៉ងនៅក្នុងឆ្នាំ1945នោះ ក្រសួងការបរទេសរុស្ស៊ីបានអះអាងការពីថ្ងៃពុធម្សិលមិញថាខ្លួនបានបាញ់គំទេចស្ថានីយ៍រថភ្លើងចំនួន6កន្លែងដែលត្រូវបានប្រើប្រាស់ដើម្បីផ្គត់ផ្គង់អាវុធពីលោកខាងលិចទៅឲ្យទីហ៊ីនអ៊ុយក្រែននៅភៀកខាងកើតក្រសួងនេះបានបន្តថាកងយោធារុស្ស៊ីបានគំទេចស្ថានីយ៍រថភ្លើងចំនួន6កន្លែងខាងលើដោយប្រើមីស៊ីលបាញ់ឆែកពីដីនិងបាញ់ឆែកពីសមុទ្រចំចំណុចគោលដៅច្បាស់ច្បាស់ ប៉ុន្តែរុស្ស៊ីមិនបានបញ្ជាក់ទេថាតើអាវុធលោកខាងលិចប្រភេទណាខ្លះដែលត្រូវបានបញ្ជូនទៅឲ្យទាហានអ៊ុយក្រែនតាមស្រុកស្ថានីយ៍រថភ្លើងទាំងនេះក្រៅពីនេះក្រសួងការបរទេសរុស្ស៊ីបានអះអាងថា กองយោធារបស់ខ្លួនក៏បានបញ្ចេញកំពតទីតាំងយោធារបស់អ៊ុយក្រែនបានចំនួន40កន្លែងផងដែរការពីរម្សិលមិញក្នុងនោះមាន4ទីតាំងជាកន្លែងស្តុកគ្រាប់រំសេវនិងកំភ្លើងធំស្របពេលដំណើរគ្នានេះលោកសឺជីសឺគូដែលជារដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីបានពមមានជាថ្មីផងដែរថារុស្ស៊ីនឹងបញ្ចេញកំពតក្បួនដឹកជញ្ជូនអាវុធពីលោកខាងលិចមកឲ្យអ៊ុយក្រែនទាំងអស់បើក្រុមប្រទេសលោកខាងលិចនៅតែបន្តបញ្ជូនអាវុធមកឲ្យអ៊ុយក្រែនឥតស្រាកស្រាន្តបែបនេះ បាទទូបីជាយ៉ាងណាក្រមប្រទេសលោកខាងលិចទំនងជាមិនញញើតនឹងការពមៀននេះឡើយព្រោះពួកគេបានផ្ដាញារួចហើយថានឹងជួយអ៊ុយក្រែនរហូតតទៅតែឆ្នាំសង្គ្រាមលើរុស្ស៊ីទូរទស្សន៍ជាតិរបស់ប្រទេសប៊ុលការី BNT បានរាយការណ៍កាលពីថ្ងៃពុធថាប្រធានាធិបតីអ៊ុយក្រែនលូវੋលូដមៀសាលែនស្គីបានស្នើឲ្យប៊ុលការីជួយអ៊ុយក្រែនក្នុងការជួសជុលសម្ភារយោធាដែលខូចខាតនៅក្នុងសង្គ្រាមដែលកំពុងតែបន្តជាមួយនឹងរុស្ស៊ី លោកវីតាលីឯអគ្គរដ្ឋទូតអ៊ុយក្រែនប្រចាំទីក្រុងសូវៀយ៉ាបានបង្ហាញលិខិតរបស់លោកហ្សេឡែនស្គីទៅកាន់សភាប៊ុលហ្ការីនៅក្នុងនោះប្រធានាធិបតីអ៊ុយក្រែនបានលើកឡើងថាអាញាធូននៅក្នុងទីក្រុងគៀវសង្ឃឹមថាប៊ុលហ្ការីនឹងជួយជួសជុលសម្ភារៈយោធាអ៊ុយក្រែននិងបន្តជួយប្រជាជនអ៊ុយក្រែនដែលភៀសខ្លួនចេញពីសង្គ្រាមលោកហ្សេឡែនស្គីក៏សង្ឃឹមថា Bulgaria នឹងបន្តជួយជំនួយមនុស្សធម៌រួមទាំងថ្នាំពេទ្យសម្ភារបំពែកនិងអាហារដល់អ៊ុយក្រែនបន្តទៅទៀតផងដែរក្នុងនោះលិខិតរបស់លោក Zelensky បានបញ្ជាក់ផងដែរថាលោកសង្ឃឹមថាកិច្ចសហប្រតិបត្តិការតាមពលរវាងប្រទេសទាំងពីរនឹងការនាំចេញឯកជនីនិងឧស្ម័នពីអ៊ុយក្រែនទៅកាន់ប្រទេស Bulgaria នឹងបន្តដូចធម្មតាហើយលោកសង្ឃឹមថា Bulgaria នឹងបន្តគ្រប់គ្រងអ៊ុយក្រែនទៅលើផ្លូវឈពោះទៅកាន់ជាសមាជិកនៃសហភាពអឺរ៉ុបផងដែរ ប្រធានក្រុមប្រឹក្សាសហភាពអរ៉ុបលោក Karl Schmitt បានលើកឡើងកាលពីថ្ងៃពុធថាសហភាពអរ៉ុបកំពុងតែពិចារណារូបវិធីបង្កើនសមត្ថភាពយោធានៅក្នុងប្រទេស Moldava បន្ទាប់ពីមានការវាប្រហារនៅពេលថ្មីថ្មីនេះនៅក្នុងតំបន់ផ្ដាច់ខ្លួន Transnistria ដែលរុស៊ីមានការគ្រប់គ្រងថ្លែងជាមួយអ្នកស្រី Meymăsăndu ប្រធានដ្ឋបតី Moldava នៅក្នុងទីក្រុង Chișinău លោក Schmitt បានមានប្រសាសន៍ថាការសម្រេចចិត្តមួយចំនួនត្រូវបានធ្វើឡើងរួចហើយដើម្បីបង្កើនការគ្រប់គ្រង ក្នុងវិស័យភ័ស្តភារនិងការពាជីវិតអ្នកទាំងពីរបានពិភាសាអំពីបញ្ហាថាតើត្រូវការគ្រប់គ្រងផ្នែកយោធាបន្ថែមអ្វីខ្លះដល់មូដេវ៉ាប៉ុន្តែគ្មានការពិភាសាលម្អិតនោះឡើយដើម្បីជីវៀងកុំឲ្យមានភាពតានតឹងនិងឡាងកម្ដៅបន្ថែមទៅទៀត កស៊ូងការវិជាតិអ៊ុយក្រែនបានຈັດតុកការវាយប្រហារដែលផ្ទុះឡើងនៅក្នុងដំបន់ត្រេនេស៊ីយ៉ាថាជាការបង្កហេតុដែលបានគ្រងទុកដោយទីភ្នាក់ងារសម្ងាត់របស់រុស្ស៊ីក្នុងយុទ្ធសាសង្គ្រាមថ្មីរបស់លោកវ្លាឌីមៀពូទីនសំបញ្ជាក់ថាដំបន់ត្រេនេស៊ីយ៉ាគឺជាសាធារណរដ្ឋផ្ដាច់ខ្លួនដែលមានពលរដ្ឋរស់នៅជិត500000នៅ phía ខាងកើតប្រទេស Moldava ដែលមានព្រំប្រទល់